វាបង្ខំខ្ញុំអត់បង្ខំទេបាទដោយសារតែខ្ញុំបង្ខំទៅបងប្អូនថាខ្ញុំអួតខ្ញុំមើលការពុតគាត់ជាលវាន់នៅថៃហ្វៃនឹងហើយនឹងហ្វៃវិនលុំមីនីមើលថាវិញខ្ញុំជំរាបសួរបងទីបាទជំរាបសួរបងអាយយមកនេះស្រស់បោះហ៎បងបាទលេចលើដំណឹងថាត្រូវប្រកួតនៅសង្វៀនអីស្ទ្រីមបាទធម្មតាគុនខ្មែរទេបងអឺហ្នឹងហើយហ្នឹងហើយខ្ញុំប្រកួតនៅហោមីថ្ងៃទីម៉ានដែរបងថ្ងៃទី7ថ្ងៃទី7តែបងបានស្គាល់ពីដៃគូខ្លះដែរបងស្គាល់ច្បាស់ដូចថ្ងៃអីយ៉ាឮថាដៃគូវាយជាជើងខ្លាំងម្នាក់មែនទេបងជើងខ្លាំងរបស់ Israel បងធ្លាប់មើលការប្រកួតប្រកួតខ្លះដែរបងខ្ញុំមើលការប្រកួតគាត់ជារង្វាន់បាទថៃហ្វៃនឹងហើយនឹងហ្វៃវិនលុំមីនីមើលហ្វៃវិនខ្ញុំធំទីមួយក៏ល្អហើយក៏ខ្ពស់ទៀតបាទសំខាន់ក៏ខ្ពស់ម៉ៃកៅជាងអយហយហើយបងកាសពីមុនបងធ្លាប់ប៉ះកលាករដែលមានកម្ពស់ដល់ម៉ែត្រកៅជាងហើយបងធ្លាប់បើដូចជាប៉ះម៉ៃ96 97ធ្លាប់ឡងអូយយបងនិយាយពីផលវិបាកដែលយើងប៉ះកលាករដែលមានកម្ពស់ខ្ពស់ជាងយើងតិចមកបងយើងពិបាកបងដល់ថាយើងប៉ះកលាករខ្ពស់បើពស់ហ្នឹងអត់ចេះជង្គង់វាមិនអីទេពស់ហ្នឹងគេចេះជង្គង់ចេះកាត់ខ្លែយើងយើងវាក់បាយគេបាទយើងដឹងប្រាប់តែកលាករពស់យើងបើមិនជាគេយើងលំដាប់ថាបាយយើងបើគេលំដាប់លើយើងយើងវាក់បាយហ្នឹងបាទបងសម្រាប់ដៃគូបងបាទជនជាតិអ៊ីស្រាអែលហ្នឹងវិញបងមើលទៅអាវុធគាត់ដែលគេហៅថាដែលគ្រោះថ្នាក់ដែលក្តីបារម្ភសម្រាប់បងគឺអាវុធឯគេវិញបងមានហ្វាក់ទាំងអស់បងមានតតជើងក្រោមមានតតលើមានវាយកែងមានម៉ាត់មានមួយពីរតតគាត់វាល្អទាំងប្រមហ្មងអាយយោទាំងពីរបុកទាំងពីរស្ទុះទាំងពីរថយវាយទាំងពីរបុកតោវាយល្អបាទហ្នឹងហើយបើលើលះរៀងថាជាម្ចាស់ខ្សែក្រវ៉ាត់ថៃហ្វាយទៀតហ៎បងហ្នឹងហើយកាលនោះគាត់ឈ្នះដៃគូចាស់ខ្ញុំដែរឈ្នះហ្វងខាវតែបន្ទូឈ្នះបន្ទូហ្នឹងកាលនោះតើវាយជាមួយដូចនាងវាយដែរហ្នឹងអូកាលនោះនាងឈ្នះខ្សែក្រវ៉ាត់ហ្នឹងដែរនោះហើយដៃគូបាទហ្នឹងហើយបងដៃគូបងហ្នឹងក៏ធ្លាប់គូគងជាមួយនឹងបងព្រមនាងម្ដងដែរប៉ុន្តែអត់បានវិញទេបាទបងនិយាយពីការហ្វឹកហាត់តិចមើលបងសម្រាប់ការហ្វឹកហាត់ខ្ញុំតាំងពីខ្ញុំវាយនៅហងមាសតាំងពីថ្ងៃទី10ខែមុនមកដល់ខែឥឡូវខ្ញុំហាត់រហូតហ្នឹងបងគាត់ទៅហាត់លើថាហាត់ហ្វមអត់មានមកដាច់ស្ទុះអញ្ចឹងហ៎បងបាទបងយល់ថាការប្រកួតនៅសង្វៀន Extreme វាមានផលល្អសម្រាប់កីឡាករគុនខ្មែរមិនខ្លះព្រោះដូចបងជាក់ស្ដែងបងប្រកួតដារ៉ាវ៉ាលីមែនទេបងបាទជាក់ស្ដែងខ្ញុំប្រកួតដារ៉ាវ៉ាលីនិយាយរួមទៅកម្មវិធីក៏ល្អក៏ល្អគាត់ថាទីមួយរីងគាត់ស្អាតរីងគាត់វាយទៅអត់ល្អបាទហើយប្រាក់រង្វាន់ក៏ធំបាទរង្វាន់ក៏ធំហើយលុយអូថងក៏ច្រើនអញ្ចឹងធ្វើឲ្យកីឡាករយើងមានទឹកចិត្តកាន់តែខ្លាំងបាទហើយនឹងនិយាយរួមសំខាន់ខ្ញុំគាត់ថាប្រកួតដើម្បីលុយប្រកួតដើម្បីគេថាវាដើរទៅគ្នាបើប្រកួតអត់បានលុយក៏យើងមិនអាចប្រកួតបានដែរតែបើយើងដងហ្មងអានឹងវាអាចបានថាបើដូចលំដាប់ឥឡូវវាដូចបងប្អូនយល់ដោយសារតែបងដឹងថាដៃគូបងគេហៅថាជឿជើងខ្លាំងណាបាទហ្នឹងហើយហើយបងក៏បានសិក្សានិងមើលវីដេអូដៃគូរួចហើយហើយបាទអញ្ចឹងបងមានត្រៀមក្បាច់អីទេដើម្បីទប់ទល់ហើយដើម្បីប្រើទៅកាន់ការប្រកួតនៅថ្ងៃសៅរ៍ហ្នឹងបងក្បាច់មានអស់ហើយបងគ្រាន់តែយើងបើថែមស្ទូនិងថែមភាពឆ្លាតវៃល្បឿននឹងតែប៉ុណ្ណឹងគ្រាន់តែដូចខ្ញុំនិយាយអាវាយអាកងតូចថ្ងៃនោះរបស់ឆៅនេះអ្នកណាវាយមុនហ្នឹងហ្នឹងហើយហ្នឹងហើយពួកអីអានៅធុនទៀតបើវាយមុនហើយធុនទៀតវាយើងក៏វាយបាយដែរចុះការប្រកួតហ្នឹងរបស់ឆៅឬមួយកងតូចខ្ញុំវាយកងចេញមរៀមកងចេញមរៀមអូបងដល់ពេលបងនិយាយអញ្ចឹងខ្ញុំនឹកឃើញទៅដល់ដៃគូបងទៀតណាដៃគូបងគឺប្រកបអាជីពគឺ
ប្រកួតលក្ខណៈកង់ចេញម្រាមនឹងអំបោសឆៅនឹងតែម្ដងបាទបាទហើយយយហើយបងក៏អ្នកលេងអំបោសឆៅហើយក៏អ្នកលេងកង់ចេញម្រាមដូចគ្នាអញ្ចឹងបងគិតថាសម្រាប់ការប្រកួតនៅថ្ងៃសៅរ៍នេះបងគិតថាពិបាកទេសម្រាប់បងដែលប៉ះជើងខ្លាំងអញ្ចឹងរឿងពិបាកដែរបងពិបាកតែមិនអីគាត់ឲ្យគេល្អយកខំប្រឹងទៅបាទបាទបងសុំការតាំងចិត្តមួយបងសម្រាប់ខ្ញុំតាំងចិត្តថានឹងខំប្រឹងធ្វើអលទ្ធភាពមិនដឹងថាឆ្នះឬក៏ចាញ់តែខាន់គឺខ្ញុំឡើងទៅវាយអលទ្ធភាពបងសង្ឃឹមប៉ុន្មានភាគរយគឺវាខំខ្ញុំអត់វាខំទេបងបាទបាទដោយសារតាខ្ញុំវាខំទៅបងប្អូនថាខ្ញុំអួតបាទបាទបាទចាំនេះបាទតែខ្ញុំអត់ហ៊ានវាខំទេដល់ថាខ្ញុំគាត់ថាខ្ញុំខ្ញុំជឿចាក់លើបេះដូងខ្ញុំហើយខ្ញុំជឿចាក់លើខ្លួនឯងការវឹកហាត់របស់ខ្ញុំបាទបងបាទហើយក៏ហ្វុំក៏ពុកម៉ែបងប្អូនទាំងអស់គ្នាទៅជួយគ្រប់គ្រងរូបខ្ញុំបាទនៅខាងនេះទូទាំងហងមាសមិនថាឈ្នះឬចាញ់បងប្អូន fan ឲ្យតាឃើញវីដេអូនេះហ្វុំពុកម៉ែបងប្អូនរីគុណក្នុងនៃសកម្មាទាំងអស់គ្នាដើម្បីគុណខ្មែរយើងទៅមុខហ្វុំបងប្អូន fan មកជំនៀងមកជំនៀងមកជំនៀងរួមមួយក៏បងប្អូនខ្លះ fan ផ្សេងផ្សាបាទអញ្ចឹងក៏ហ្វុំពុកម៉ែបងប្អូនខ្លះបានចិត្តអ៊ីតាលីទទួលយកនឹងកីឡាករនឹងភាពជោគជ័យនឹងភាពបរាជ័យនឹងភាពអមមិនប្រកបដែរមួយអញ្ចឹងសូមរីគុណក្នុងនៃសម្ដានអរគ្នាបាទអរគុណអរគុណច្រើនបងអរគុណច្រើនបាទជោគជ័យសម្រាប់ការប្រកួតចុងសប្ដាហ៍នេះ